អាយឥដ៉ាំរូហ្វីអូស្ម៉ាន់ដំណារីមណ្ឌលបូស័នមានប្រសាសន៍ក្នុងឱកាសចូលចៃអំណោយខែរមฎរ៉ាន2020របស់សម្ដេចរដ្ឋសຸນប្រទេសម៉ាឡេស៊ីនិងតូគីជូនបងប្អូនខ្មែរអ៊ីស្លាមខ្វះខាតនិងចាស់ជរាចំនួនជាង10កុរសាក្នុងមួយកុរសាអង្គ15គីឡូក្រាមក្រៅពីនោះគ្រឿងឧបភោគបរិភោគតាមបណ្ដាស្រុកនិងក្រុងក្នុងខេត្តបូស័ននាថ្ងៃទី12ខែឧសភាឆ្នាំ2020នៅវិហារភូមិកបាហុងខុំវីលសរគុនដៀងដោយបានណែនាំដល់បងប្អូនខ្មែរអ៊ីស្លាមទាំងអស់ត្រូវការ pieces ខ្លួន អំពីជំងឺកូវីដ19និងបញ្ហាគ្រោះថ្នាក់ចរាចរណ៍ទ្វេថាមទៀតតើបួសរួយផុតពីគ្រោះថ្នាក់ អាយ៉ូដោមរូហ្វីអូស្ម៉ាន់បានលើកឡើងបែបនេះក្នុងឱកាសដឹកនាំប្រតិភូចៃអំណ້ອຍខេរមアドនជូនបងប្អូនខ្មែរអ៊ីស្លាមតាំងថ្ងៃ10ខែក្រុសានៅក្នុងស្រុកករកកស្រុកភ្នំក្រវ៉ាញ់ស្រុកបាកានស្រុកកុនដៀងនិងក្រុងពោធិ៍សាត់គឺបានមកពិការជួយប្រធំរបស់សព្រជននៅប្រទេសម៉ាឡេស៊ីនិងតូគីក្រន្តែកជួយស្រមរលគីវភាពមឹកគ្រាស្រាប់ពេលដែលស្ថានភាពជំងឺ Covid-19 ដែលកំពុងតែរីករាយដាលពីពេញពិភពលោកនិងបានសម្រាប់មនុស្សអស់ច្រើនមើលអ្នក ដល់ឯកនៅក្នុងប្រទេសកម្ពុជាយើងក៏មានអ្នកឆ្លង122អ្នករហូតមកដល់ពេលនេះយើងបានពិនិត្យនៅព្យាបាលជាសះស្បើយមិនមានអ្នកស្លាប់នោះទេគឺអាស្រ័យដោយប្រជាបរដ្ឋយើងអនុវត្តបានត្រឹមត្រូវទៅតាមវិធានការនិងបទបញ្ជារបស់ប្រមុខរដ្ឋាភិបាលកម្ពុជាក៏ដោយក្រសួងសុខាភិបាលនិងអាជ្ញាធរដែនដីតែងតែចុះអប់រំសបផ្សាយគ្រប់ទីកន្លែងនិងតន្តពេលវេលា អាយ៉ាត់ដាំបានរំលឹកថាតាំងជំងឺកូវីដ19និងតាំងបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅតែជាបញ្ហាប្រឈមទោះជាកិច្ចបដិលពេលនេះជំងឺកូវីដ19មានភាពស្ងប់ស្ងាត់ក៏យើងមិនត្រូវធ្វេសប្រហែសនោះឡើយព្រោះវាអាចកើតឡើងវិញបើពលរដ្ឋយើងខ្វះការយកចិត្តទុកដាក់ការប្រាា្ន្និក្នុងតុបស្កាត់ដូចនេះត្រូវតែបន្តការប្រុងប្រយ័ត្នឲ្យបានខ្ពស់គ្រប់គ្រប់ក្រមគ្រូសារនិងសហគមន៍មិនត្រូវព្រៃខ្លួននោះឡើយតាមរយៈនេះអាយ៉ាត់ដាំរូហ្វីអូស្ម៉ាន់សូមអំពាវនាវដល់បងប្អូនខ្មែរឥស្លាមគ្រប់ទីកន្លែងទាំងអស់ជំរុញការដាក់ ដរមន្ទីរបការសុវត្ថិភាពចិញ្ចឹមសัตว์ដើម្បីផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃគឺរួមអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងផ្ឆ្វាយបង្គុំតាមផ្ទះរៀងរៀងខ្លួននៅថ្ងៃនោះដែរអាយ៉ដាំដំណើររះមណ្ឌលពោធិ៍សាត់បានផ្ដាល់ជួនអង្គការមេតោននិងទឹកអាល់កុលមួយចំនួនដល់រដ្ឋាភិបាលខេត្តពោធិ៍សាត់និងដំណ납ផ្លែរមើ120កេសសម្រាប់ចែកជូនទៅវិហារនីភូមិនីមួយៗដែលជាអំណោយរបស់សព្រស្ជនតាមរយៈលោកចំទៀវមនុស្សវីដំណើររះមណ្ឌលរាជធានីភ្នំពេញ